Thank you.
ដល់ទៅជួយសម្រួលផ្លូវឬផ្លូវបេតុងខាងការដើម្បីរៀបចំប៉ុណ្ណឹងខាងឯអង្គការនេះគួរតែកាន់ប្រវិញ្ញាណខាងការចង់ទុកទុកបងបងជួយសម្រួលផងប៉ុណ្ណឹងយើងស្រួលផ្លូវឲ្យបាត់យើងចង់ក្បួនចែងបើស្រួលផ្លូវមិនបានឲ្យគេបន្តរៀបក្បួនចែងគេតែសូមយើងម្ចាស់ត្រៃលៀងប៉ុណ្ណាហើយសូមជិះចាំបង្កើតមួយជួយយកបងចឹងឲ្យយើងមើលរៀបដួលនឹងសម្រាប់បបាក់ត្រៃបាត់លៀងឲ្យប៉ុណ្ណឹងចង់សូមជិះត្រៃក៏